ខ្ញុំបានផលិតនៅវីដេអូមួយទៀតមកបង្ហាញជូនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការសិក្សាភាសាអង់គ្លេស feeling word សម្រាប់អ្នកដែលសិក្សាដំបូងអញ្ចឹងនៅក្នុងមេរៀននេះគឺយើងនឹងរៀនអំពី feeling word feeling word មានន័យថាពាក្យដែលតាក់ទងជាមួយនឹងអារម្មណ៍ដែលអញ្ចឹង feeling word គឺ មានន័យថាពាក្យដែលតាក់ទងជាមួយនឹងអារម្មណ៍របស់យើងតោះឥឡូវយើងចូលទៅដល់ការសិក្សាទៅលើពាក្យ feeling word នេះទាំងអស់គ្នាអូខេពាក្យទីមួយនេះគឺពាក្យ happy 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 គឺយើងប្រែថាសប្បាយរីករាយ yeah happy មានន័យថាសប្បាយរីករាយយើងចំណាយពីនេះវិញគឺយើងអានថា excited យើងប្រែថាដែលរំភើបចិត្តយ៉ាអិចសៃតិតដែលរំភើបចិត្តយើងចំណាយពីនេះវិញយើងអានអែនស៊ីយសអែនស៊ីយសអែនស៊ីយសយើងប្រែថាដែលអន្ទះសាអែនស៊ីយសដែលអន្ទះសាអូខេចំណាយពីនេះវិញគឺយើងអានអ៊ីនទ្រេសធីត interested interested យើងប្រែថាចាប់អារម្មណ៍ tired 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 យើងប្រែថាអស់កម្លាំង tired អស់កម្លាំង ចំណាយពីនេះវិញយើងអានថា sad set set យើងប្រែថាក្រៀមក្រំចិត្ត yeah set ក្រៀមក្រំចិត្ត យើងចំណាយពីនេះវិញយើងអានថា disappointed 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 យើងប្រែថាខកចិត្ត yeah disappointed គឺយើងប្រែថាខកចិត្ត yeah ចំណាយពីនេះវិញយើងអាន angry angry mad ចំណាយពីនេះវិញយើងអាន mad yeah angry ហើយនឹង mad គឺយើងប្រែថាខឹងដូចគ្នាប៉ុន្តែ angry មានន័យថាអ្នក angry សំគាល់ទៅលើខឹងដែរប៉ុន្តែ ឧទាហរណ៍ថា ម្នាក់ហ្នឹងគាត់ជាមនុស្សដែលកាចហើយ តែងតែខឹងមួម៉ៅអញ្ចឹងគឺយើងប្រើពាក្យ angry ចំណែកពាក្យ mad វិញមានន័យថាខឹងដែរប៉ុន្តែគឺយើងសំដៅទៅលើការខឹងមួយភ្លែតមួយភ្លែតឬក៏មួយឆាវមួយឆាវទេ អូខេចំណែកពាក្យនេះវិញគឺយើងអាន depressed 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 យើងប្រែថាដែលក្រៀមក្រំខ្លាំង depressed ហើយនឹងពាក្យ sad depressed ហើយនឹងពាក្យ sad depressed នេះគឺដែលក្រៀមក្រំខ្លាំងមានន័យសម្គាល់ទៅលើការខូចចិត្តឬក៏ដែលតាក់ទងជាមួយនឹង បញ្ហាគូក្បាល depressed មានន័យក្រៀមក្រំដែលតាក់ទងទៅនឹងបញ្ហាគូក្បាល អញ្ចឹងមានន័យថាវាខ្លាំងជាងពាក្យ sad sad ក្រៀមក្រំ ដល់ពេលពាក្យ depressed មានន័យថាដែលក្រៀមក្រំខ្លាំងជាងពាក្យ sad ទៀត ចំណាយពីនេះវិញយើងអាន enthusiastic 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 យើងប្រែថាដែលស្រើបស្រាលខ្លាំង yes enthusiastic ដែលស្រើបស្រាលខ្លាំង ឬក៏ដែលចង់ដឹងខ្លាំង ចំណាយពីនេះវិញយើងអាន timid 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 យើងប្រែថាតូចមួយ timid យើងប្រែថាតូចមួយ យើងចំណាយពាក្យនេះវិញយើងអានថា hungry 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 យើងប្រែថាឃ្លាន yeah hungry គឺយើងប្រែថាឃ្លាន ចំណាយពាក្យនេះវិញយើងអាន thirsty យើងប្រែថាស្រេកទឹក thirsty គឺយើងប្រែថា
ស្រេកទឹកចំណែកពាក្យនេះវិញយើងអានថា sleepy យើងប្រែថាដែលងងុយដេក sleepy ដែលងងុយដេក ចំណែកពាក្យនេះវិញយើងអានថា irritated irritated យើងប្រែថាដែលរំខាន irritated ដែលរំខាន ចំណែកពាក្យនេះវិញយើងអានថា scare យើងប្រែថាដែលភ័យខ្លាច ចំណែកពាក្យនេះវិញយើងអានថា calm ដែលស្ងៀមស្ងាត់ ចំណែកពាក្យនេះវិញយើងអានថា browse មានន័យថាដែលមានមោទនភាព browse ដែលមានមោទនភាព ចំណែកពាក្យនេះវិញគឺយើងអានថា weak យើងប្រែថាដែលខ្សោយ វាតកតងជាមួយនឹងកម្លាំងកាយណា ខ្សោយផ្នែករាងកាយណា weak មានន័យថាដែលខ្សោយ ចំណែកពាក្យនេះវិញយើងអានថា strong យើងប្រែថាដែលខ្លាំង strong ដែលខ្លាំង មានន័យថាតកតងជាមួយនឹង កម្លាំងកាយ ដែលមានកម្លាំងខ្លាំង ឬក៏ strong តោះចំណែកពាក្យនេះវិញយើងអានថា worried worried យើងប្រែថាដែលព្រួយបារម្ភ worried ដែលព្រួយបារម្ភ អូខេឥឡូវនេះការសិក្សាទៅលើពាក្យដែលតកតងជាមួយនឹង feeling ក៏បានឈានចូលមកដល់ទីបញ្ចប់ដែរ ហើយសូមបងប្អូនមេត្តាជួយចុច like ចុច share ហើយនឹងជួយចុច subscribe ទៅដល់ channel របស់ខ្ញុំបាទផង ប្រសិនបើបងប្អូនមិនទាន់បានជួយចុចនៅ subscribe ទៅដល់ channel របស់ខ្ញុំបាទទេខ្ញុំសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ពីសំណាក់បងប្អូនទាំងអស់គ្នា